នេះគឺជាសត្វត្រីដ៏ចម្លែកមួយដែលមានសម្បល់ពណ៌ខៀវខុសពីត្រីដទៃហើយវាមានឈ្មោះថាScarus រលាវាត្រូវបានគេរកឃើញនៅក្នុងមហាសមុទ្រអាត្លង់ទិកខាងលិចត្រីនេះប្រមាណទៅវាមានទំហំមិនសូវធំប្រមាណទេតូចគឺមានទំហំត្រឹមតែ2ទៅ3គីឡូក្រាមហើយច្រើនបឋមគឺ6ទៅ8គីឡូក្រាមហើយសម្រាប់ប្រវែងរបស់វាវិញគឺប្រមាណជា50ទៅ73សង់ទីម៉ែត្រ វាមានរាងកាយចម្លែកដោយសារតែពណ៌ខៀវនៅក្នុងស្បែករបស់វាហើយសារធាតុពណ៌ខៀវនេះគឺបណ្ដាលមកពីកោសិកាមួយដែលហៅឈ្មោះថាក្រូម៉ាតូផ័ររួមជាមួយកូរ៉ាដឺណយសារធាតុនេះបានជំរុញឲ្យស្បែករបស់វាចេញជាពណ៌ខៀវហើយទោះបីជាមានពណ៌ខៀវក៏ដោយក៏វាមិនមែនមានន័យថាវាមានជាតិពុលដែរមនុស្សក៏បានយកវាធ្វើជាម្ហូបទូទៅផងដែរដូចជាអ្នកបានឃើញនៅក្នុងវីដេអូនេះអញ្ចឹងជាពិសេសនៅក្នុងប្រទេសជប៉ុននិងកូរ៉េជាដើមគឺតែងត
ដែល ស្ថិត នៅ ក្រោម បាត សមុទ្រ នឹង ឯង ត្រី នេះ ក៏ មាន អាយុ កាល ក្នុង ការ រស់ នៅ យូរ ដែរ គឺ ចាប់ ពី 7 ឆ្នាំ ទៅ 10 ឆ្នាំ ឯណោះ ហើយ ទាក់ទង នឹង ការ បន្ត ពូជ របស់ វិញ គឺ វា បន្ត ពូជ ដោយ ពង ហើយ ពង ម្ដង មក រាប់ លាន ក្បាល ឯណោះ ទាំង អស់ នេះ គឺ ជា ចំណុច សំខាន់ សំខាន់ ផ្លែ ផ្លែ របស់ ត្រី ពណ៌ ខៀវ មួយ នេះ វីដេអូ ដែល និយាយ អំពី ត្រី ខៀវ នេះ ក៏ ដល់ ទី បញ្ចប់ បើសិន ជា ពេញ ចិត្ត ប្រចាំ ជួយ like subscribe share follow អ្នក មួយ ផង អរគុណ សម្រាប់ ការ ទស្សនា thank you for watching